ាក់ផ្អើលខ្លាំងក្រោយពីមហាជនឃើញវត្តមានកញ្ញាសេងរដ្ឋានៅក្នុងកម្មវិធីប្រកួតសម្រស់សាជាថ្មីម្ដងទៀតថ្មីៗនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានលេចនៅវត្តមានអតីតជ័យលាភីនៅក្នុងកម្មវិធីប្រកួតសម្រស់ Miss Grand Cambodia ឆ្នាំ2020ជាមួយនឹងកញ្ញាសេងរដ្ឋាមហាជនមានការចាប់អារម្មណ៍ជាខ្លាំងនៅមុខមាត់ថ្មីនឹងការឈានជើងសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីប្រកួតសម្រស់នៅកម្ពុជាដោយថ្មីៗនេះគេបានឃើញក៏ដូចជាលេចនៅវត្តមានរបស់តារាបង្ហាញម៉ូដស្រីរៀងស្រឡូនគួរឲ្យស្រឡាញ់ម្នាក់នេះនៅក្នុងកម្មវិធី Miss Grand Cambodia ឆ្នាំ2022ដែលជាគណៈអធិបតីហើយទើបតែនឹងបញ្ចប់នាពេលកន្លងទៅថ្មីៗនេះផងដែរមួយរយៈពេលកន្លងទៅគេពុំសូវឃើញមាននៅវត្តមានរបស់តារាបង្ហាញម៉ូដស្រីយុគនេះនៅក្នុងវិស័យមួយរយៈពេលកន្លងទៅគេពុំសូវឃើញមាននៅវត្តមានរបស់តារាបង្ហាញម៉ូដស្រីយុគនេះនៅក្នុងវិស័យសិល្បៈក៏ដូចជាកម្មវិធីនៅក្នុងវិស័យសិល្បៈក៏ដូចជាកម្មវិធីសិល្បៈនានាប៉ុន្មាននោះទេដោយចាប់តាំងពីនាងបានលែងពីតំណែងម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី Miss Grand Cambodia ម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី Miss Grand Cambodia ឆ្នាំ2020កន្លងទៅហើយដែលត្រូវតំណាងឲ្យកម្ពុជាឈរទៅលើឆាកអន្តរជាតិមានមតិជាច្រើនបានលើកឡើងថាដោយព្រោះតែនាងមានបញ្ហាជាមួយនឹងក្រុមហ៊ុនឯអ្នកខ្លះទៀតក៏បាននិយាយថាព្រោះតែភារកិច្ចផ្ទាល់ខ្លួនរបស់នាងដែលចាំបាច់ទើបបណ្ដាលឲ្យនាងសម្រេចចិត្តលាលែងពីតំណែងមួយនេះថ្មីត្បិតតែតារាស្រីរុកស្រស់មួយរូបនេះបានបាត់មុខពីសិល្បៈអស់មួយរយៈពេលក្តីក៏បណ្ដាលអ្នកគ្រប់គ្រងក៏ដូចជា fan និងមហាជននៅតែពេញចិត្តទៅលើសមត្ថភាពនិងរូបសម្រស់របស់នាងដែលគប់សំជាមួយនឹងចំណេះដឹងហើយស័កសមជាស្ត្រីខ្មែរដែលតំណាងឲ្យកម្ពុជាសូមបញ្ជាក់ដែរថាកញ្ញាសេងរដ្ឋាក្រុមនឹងវិលត្រឡប់សារជាថ្មីម្ដងទៀតជាមួយនឹងកម្មវិធីប្រកួតសម្រស់លំដាប់ប្រទេសនារដូវកាលថ្មីខាងមុខនេះ